ប្រាសាទផ្ដល់ជូនកម្មវិធីសន្សំពិសេសរីកចម្រើនដោយសុខុមាលភាពជាមួយអត្រាការប្រាក់ខ្ពស់រហូតដល់ 9.75% និងរង្វាន់ជាច្រើនទៀតប្រញាប់ឡើងមានតែនៅប្រាសាទប៉ុណ្ណោះប្រាសាទរីកចម្រើនជាមួយគ្នា